បាទតអវលត្រឡប់ចូលស្រុកវិញទៅបានពួកបាទតពួកវលត្រឡប់ចូលស្រុកវិញទៅមានកំណើតទៅកើតពួកបាទតពួកមានអាយុ53 56ឆ្នាំហើយគ្រប់ប្រងជាកុំឲ្យពួកបរទេសគូកុំឲ្យពួកបរទេសក្របីបង្វល់ក្បាលបានងាយងាយស្រួលស្រួលដូចបកចេកដូចងាបាដៃ